បាទខ្ញុំបាទសូមលំអរកាយក៏ដូចជានឹងគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលមកកាន់ការឲ្យនៅតម្រុយបាទឆ្នោតយួនប្រចាំថ្ងៃរបស់ admin ឬក៏របស់លោកគ្រូបាទគឺសម្រាប់ថ្ងៃនេះតែម្ដងបាទថ្ងៃទី2ខែ6ឆ្នាំ2026តែមុនជិះដល់តម្រុយថ្ងៃថ្មីពុកម៉ែបងប្អូនបានអូសឃើញវីដេអូនេះហើយបាទជួយចុច like ក៏ដូចជា subscribe ក៏ដូចជាបើកនៃសារឬក៏ដឹងលើ channel YouTube របស់ admin បាទហើយ admin ខានចាញ់វីដេអូយូរហើយពុកម៉ែបងប្អូនទាំងគ្នាអធិស្ឋានតែពុកម៉ែបងប្អូនមកក្រោយជួយ like ជួយ share ក៏ដូចជា subscribe ម្នាក់មួយម្នាក់មួយបាទដើម្បីទទួលបាននៅតម្រុយថ្មីថ្មីជារាល់ថ្ងៃពីខាង channel YouTube បាទ admin តោះឥឡូវកុំឲ្យខាត់ពេលវេលាយូរពុកម៉ែបងប្អូនដែលមិនទាន់បាន like subscribe សូម like ក៏ដូចជា subscribe អ្នកមួយបាទតើតម្រុយអុកខ្ទង់ថ្ងៃនេះមានអាអូ0អូ9បាទអុកពីរខ្ទង់បាទអុកខ្ទង់0និងអុកខ្ទង់9ហើយសម្រាប់ក្របត្រេងបាទយើងមាន04 77និង98បាទនេះយើងមាន04 78និង98បាទយើងមាន04 78 98បងប្អូនអាចយកទៅលេងបានហើយសូមកុំភ្លេចជួយ like ជួយ share subscribe ឲ្យ admin ម្នាក់មួយផងពុកម៉ែបងប្អូនអរគ្នាបាទដើម្បីទទួលបាននៅតម្រុយថ្មីថ្មីបាទហើយក្របធំហើយយើងមាន4 8កុដហើយនិង3 21កុដតោះឲ្យជូនពរពុកម៉ែបងប្អូនទាំងគ្នាហេងហេងទាំងគ្នាហើយជាពិសេសជួយចុច like ក៏ដូចជា subscribe បើកនៅសារកដឹងម្នាក់មួយម្នាក់មួយបាទដើម្បីទទួលបាននៅរាល់តម្រុយថ្មីថ្មីដែល admin post ទៅលើ YouTube ជារាល់ថ្ងៃបាទអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទអរគុណច្រើនបាទជម្រាបលា bye bye.